สมลุกเนี่ยนึ่งออนอบแต่งหลายช่วยเลือกเปียซับสไครต์สมออกุนสมกรุบตะกันมากันยากันยาโอนบองบองนารีนารีได้ก่อนมีนสมรอสรอสอาร์ตได้มีนจีแบบเพียบการของครูซาตะโกทูที่ว่าสมบองจุยเมตามือมกปรมกอักระพลาพ้องว่าโอ้ยมือน้อยมือน้อยกลมตรอไอโดลไฮดาโรต่ำปุ๊ดนะพออักระอักระสลันสมองงบเจ้าหมองอ่ะมาตอนนี้ไอสลันเนี่ยคลาเตอร์บ่ซั่นจีบ้องมันมือมกเต้เอาខ្ញុំនឹងប្រុសមកអាក្រក់ទៅស្រឡាញ់អ្នកអាក្រក់ដូចគ្នាកូនកើតមកវារត់តែអាក្រក់អញ្ចឹងកាលណាបងសម្រស់ស្រស់ស្អាតអីចឹងទៅបងស្រឡាញ់ខ្ញុំទៅខ្ញុំមកអាក្រក់បានគ្នាចឹងទៅកូនវារៀងគ្រាន់បើបន្តិចហើយណាមួយបើបងមានហើយខ្ញុំក្រអញ្ចឹងកាលណាបងការជាមួយខ្ញុំទៅអានឹងគេហៅថាជួយកាត់បន្ថយបាទជនក្រីក្រក្នុងប្រទេសបាទសូមអរគុណនិយាយបានល្អណាស់អាត្មាជួយ100បន្ទុកចុះអូយលោកគ្រូមានពុទ្ធដីកាត្រូវណាស់អាចូលខ្ញុំឲ្យដល់1000បន្ទុកហ៎អូយបើស្រីចេះគិតអញ្ចឹងមែនយើងបាត់លិតដល់ឥឡូវហ៎ណឈើច្បងមែនអត់ហ៎ឯងកុំចេះមុតអាប៉ាចេះមានមួយសំណួរសួរទៅកាន់បងប្អូនទាំងអស់គ្នាថាតើពាក្យអត់លិតហ្នឹងមានន័យថាម៉េចលិតអីគេមានអីលិតអីយមិនយល់អញ្ចឹងបងប្អូនជួយខមមិនប្រាប់ម្នាក់មួយមកថាអត់លិតហ្នឹងមានន័យថាម៉េចអ្នកណាយល់ន័យថាអត់លិតខ្លះខមមិនម្នាក់មួយមកអ្នកមោតសារឿងអត់លិតនេះអាត្មាក៏មិនយល់ដែរអូខុងប៉ាជេស្អីគេអត់លិតនឹងបាទលោកគ្រូអត់លិតនឹងបានន័យថាអត់មានសង្សារមែនទេសិស្សច្បងនិយាយត្រូវទេវតាឆ្នាំថ្មីព្រះនាមទុងសាទេវីជាបុត្រីទី1នៃកបិលមហាព្រំបានយាងចុះមកដល់ហើយហើយមែនហើយនេះបើគេមិនប្រាប់អាត្មាស្មានតែបីសាយផងមែនហើយលោកគ្រូតែកំភៃចាំមើលអាសនខ្ញុំបើកភ្នែកទៅតើមើលតើជាទេវតាមែនឬក៏ជាបីសាយមកពីឋានណាសម្មាសម្ពុទ្ធចូលក៏ដឹងចេញក៏ដឹងឧបាសកបាសិកាប្រាប់ឲ្យត្រង់មកណាតើឧបាសកជាទេវតាមកពីឋានណាប៉ុន្តែបើតាមអាត្មាដឹងហើយមើលតាមរូបរាងដូចជានៅម្ដុំវត្តភ្នំឬក៏ត្រឡោកបាយទីសូមលោកអ្នកនិងអល់ណប់ទាំងឡាយចុចលើពាក្យ Subscribe សូមអរគុណ